ខេមឆ្លើយតបផលិតកម្មថោនមិនទុកចាំស្អីកាលណាពេជ្រនឹងសុគន្ធធរយុវែកបក់ទៅផ្លែនតរនៅក្តានក្តៅចាថាតើពួកគាត់បាននិយាយអ្វីទៅកាន់ខេមនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាក្រ ாய் ខេមបងហោះសារយ៉ាងវិញអនឡាញអមជាមួយនឹងរូបថតថើកាយផលិតកម្មថោនទាំងកណ្ដាលយុបថាអរគុណគ្រប់យ៉ាងម៉េម៉េពិតជាម៉េដ៏ល្អមែន ច្រើនឆ្នាំមកហើយដែលឆ្កែមួយក្បាលនេះបម្រើម្ចាស់មិនដដែលเตรียมទីអ្វីឡើយហើយក៏មិនដដែលធ្វើអ្វីឲ្យមេលំបាក់ទេក្រន្តតែឃើញលិខិតមួយដែលមេបងអស់ជាសាធារណៈឆ្កែមួយក្បាលដែលស្មោះត្រង់រອບឆ្នាំនេះបំពេញគងត្រានោះគឺពិតជាមានការភ្ញាក់ផ្អើលខ្លាំងព្រោះឆ្កែមួយក្បាលនេះមិនដដែលមានបំណងឡើយហើយឆ្កែមួយក្បាលនេះគឺសុំលេឈប់ដោយត្រឹមត្រូវមានទាំងលិខិតលាឈុំព្រោះកថាផុតគងត្រាហើយ ហើយនរមានពាក្យបိတ်រៀបរាប់ជាច្រើនទៀតដែលបង្ហាញពីអារម្មណ៍តូចចិត្តរបស់ខ្លួនបន្ទော်ពីឃើញសាររបស់ខេមយ៉ាងវិញអនឡាញមិនទុកចាំស្អែកលោកកាណារ៉ាបိတ်បានឆ្លើយតបថាហ៊ឹមមានន័យណាស់ມັນគួរទៅជាអញ្ចឹងសោះខេមក៏ជាមនុស្សស្លូតបូតដឹងខុសដឹងត្រូវហើយមីក៏ជាមនុស្សល្អជួយស្រោចស្រង់ខេមតាំងពីជំហានដំបូងគ្មានអ្វីសោះសង្ឃឹមថាអ្វីៗនឹងល្អច ო ពុនតែខ្ញុំមិនដាល់ដឹងថាខេមមានការទូចចិត្តខេមតែងតែរត់ទៅយំអោកម្ដាយពុនតែខ្ញុំដឹងត្រឹមថាពេលខេមមានរឿងខ្លាយជាតុងខេមតែងតែខលរត់ទៅរកម៉េឲ្យមុនខលទៅម៉េខេមតែងតែទេមកខ្ញុំព្រោះខេមអាចដឹងថាខ្ញុំជាប្រៀបនំសាបានដល់ម៉េ ពន្តែជាធម្មតាទៅហើយដែលបុគ្គលិកចាស់ថ្មីទាំងអស់តែងតែធ្វើអញ្ចឹងតើបតាប៉ាខ្ញុំឈឺខ្ញុំដកខ្លួនពីផលិតកម្មទេទៅលេងមែនដូចមុនក៏ប៉ុន្តែក៏យូយោមែនម្ដងនៅតែតែមកអោយខ្ញុំជួយនិយាយជាមួយមេបើកផ្លូវរហូតប៉ុន្តែសោកស្ដាយខ្លួនឯងគឺថាមិនដែលនៅខាងមេម្ដងណាទេគឺនៅតែខាងបុគ្គលិកនិងតារាជំនាញរហូត ពនតែនៅពេលនេះខ្ញុំនៅតែជាមនុស្សគម្ដានម្នាក់ក្នុងរឿងនេះមិនលំអៀងដល់ដែលប្រសិនបើខាងមីឬខាងខេមត្រូវការខ្ញុំជាសាកសីរសខ្ញុំនៅតែធ្វើជាសាកសីរសដល់ទីបញ្ចាំចំណែកឯលោកសុគន្ធរយុវិញក៏មិនចាំយូបានឆ្លើយតបទាំងពាក្ធងន់ធ្ងរថាខ្ញុំអត់ចង់និយាយអីចច្រើនទេតែ ដាររុកអ្នកមានគុណចម្ពុះក្បាលអ្នកឯងទៅបើបានអីចឹងខ្លួនក្រពើក្បាលជាពួរហើយនៅមិនដឹងខ្លួនទៀនបောက်ក្បាលមកចាក់គេវិញទៀនខ្ញុំនៅកន្លែងនេះរាប់ឆ្នាំហើយអ្នកណាចាញ់អ្នកណាចូលតើមានគេធ្វើជារឹកដោយអ្នកឯងទេមានតែគេចាញ់ទៅហើយគេនៅតែគ្រប់꽌តែអ្នកឯងវិញមិនត្រឹមតែវត្តគន្តុយ បបមកទេកបាល់ចកគេថែមទៀនបើកោតជាមនុស្សជាតិនេះហើយសូមរសអោយសំពៀកថាមនុស្សផងចានេះគឺជាសាពីសំណាក់លោកក ാരണ ាពេញនិងលោកសុគន្ធរយុដែលជាតារាចម្រៀងនៅផលិតកម្មថោនដែលសារបស់លោកក ാരണ ាពេញគាត់នៅតែជាមនុស្សកណ្ដាលបើសិនជាខែងណាហៅគាត់អោយធ្វើជាស័ក្តិសិរី គាត់នឹងទៅធ្វើជាសះស្យឲ្យដោយនិយាយតែពាក្យបិណ្ឌចំណែកឯលោកសកុនធិរយុវិញនិយាយដាក់ខេមចំចំតែម្ដងហើសិតតែខ្លួនក្រពើក្បាលពួរដែលបង្ហាញឲ្យឃើញថាមានអារម្មណ៍មិនពេញចិត្តជាខ្លាំងចំពូខេមបន្តពីបងហោសាវីបកទៅកាន់ម្ចាស់ផលិតកម្មថោនដែលខ្លួនຮູ້នៅជ្រកកូនរອບឆ្នាំបែបនេះចាតើប្រិមិតយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ជាអរគុណណាបងប្អូនទាំងអស់គ្នាតាក់តងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងនឹងបើទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា